សូមគោរពជម្រាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈនេះខ្ញុំបាទថាសវណ្ណារាសូមជូនព័ត៌មានថ្មីប្លែកសម្រាប់ព័ត៌មានថ្មីប្លែកជាដំបូងនេះឬថាប្រងរើរោងចក្រពីវៀតណាមទៅឥណ្ឌាពេលនេះ Samsung ចេញមកបកស្រាយជាផ្លូវការហើយកន្លងទៅនេះមានដំណឹងជាច្រើនលេចឮឡើងថា Samsung ប្រុងនឹងរើរោងចក្ររបស់ខ្លួននៅក្បែរប្រទេសខាងកម្ពុជាគឺវៀតណាមនោះទៅកាន់ប្រទេសយក្សសេដ្ឋកិច្ចអាស៊ី1គឺឥណ្ឌានោះដោយមានការចុះផ្សាយជាច្រើនពីសំណាក់សារព័ត៌មានបរទេសដំណឹងនេះលេចឮឡើងក្រោយសារព័ត៌មានឥណ្ឌា Economic Times បានចុះផ្សាយកាលពីថ្ងៃទី17ខែសីហានេះថា Samsung អាចនឹងរើរោងចក្រផលិតផ្នែកសំខាន់ជាច្រើននៃច្រវាក់ផលិតកម្ម Smartphone របស់ខ្លួនទៅកាន់ប្រទេសឥណ្ឌាយ៉ាងណាក៏ដោយបើតាមសារព័ត៌មាន AliExpress បានឲ្យដឹងថាក្រុមហ៊ុន Samsung បានបដិសេធចោលនៅរបាយការណ៍ខាងលើហើយថែមទាំងលើកឡើងទៀតថា Samsung នឹងមិនចាក់ឆ្ងាយទៅណាពីវៀតណាមនោះទេ Samsung នឹងនៅតែបន្តផលិត Smartphone របស់ខ្លួនដូចធម្មតាដែលសប្តាហ៍ថ្ងៃនេះត្រូវបានគេដឹងថារោងចក្ររបស់ក្រុមហ៊ុនកូរ៉េនេះកំពុងតែផលិត Smartphone ផ្គត់ផ្គង់ពិភពលោកនៅក្នុងខេត្តភាគខាងជើងពីរបស់វៀតណាមគឺបាក់នីងនិងថៃងៀនគូបញ្ជាក់ផងដែរថា smartphone Samsung ស្ទើរតែពាក់កណ្ដាលត្រូវបានដំឡើងនៅវៀតណាមហើយបើតាមសារព័ត៌មាន VN Express ក្រុមហ៊ុន Samsung វិនិយោគនៅវៀតណាមមកទល់នឹងពេលនេះប្រមាណ 17,000 លានដុល្លាររួចទៅហើយចង់នាំចូលទំនិញពីប្រទេសចិនតើគួរទិញពី Alibaba ឬទិញពី AliExpress?ជាទូទៅការទិញទំនិញមកពីប្រទេសចិនតែងតែមានតម្លៃថោកជាងតម្លៃទីផ្សារនៅកម្ពុជា2ទៅ3ដងឯណោះហើយអ្នកលក់នៅក្នុងស្រុកខ្មែរភាគច្រើនស្គាល់ថា Alibaba ជាប្រភពទំនិញធំជាងគេប៉ុន្តែយ៉ាងណា AliExpress ក៏ជា platform ល្បីមួយរបស់ Alibaba គ្រប់ដែរដោយលក់ទំនិញ online ដូចគ្នាប្រសិនបើអ្នកចង់យកទំនិញពីចិនមកលក់នៅកម្ពុជាតើ Alibaba ឬ AliExpress ជាជម្រើសល្អសម្រាប់អ្នក1 Alibaba ជាទូទៅ Alibaba ជា website សម្រាប់លក់ដូរទំនិញបោះដុំដ៏ធំមួយនៅក្នុងប្រទេសចិនដោយគេហទំព័រនេះផ្ដោតសំខាន់ទៅលើការដាក់លក់ទំនិញបោះដុំពីរោងចក្រចិនផ្ទាល់ទៅកាន់ទីផ្សារក្រៅប្រទេសដោយយើងអាចទិញទំនិញរាប់ម៉ឺនមុខនៅក្នុងតម្លៃបោះដុំយកមកស្រុកខ្មែរតាមរយៈការកម្មង់ទិញដោយខ្លួនឯងបានប៉ុន្តែបើទាំងអស់គ្នាមិនច្បាស់ក្នុងការបញ្ជាទិញទេទាំងអស់គ្នាអាចប្រើភ្នាក់ងារដឹកជញ្ជូនមួយចំនួនដែលផ្ដល់សេវាកម្មជួយទិញទំនិញនៅចិនAlibaba លក់ទំនិញបោះដុំតម្រូវឲ្យអ្នកទិញយកមកលក់បន្តមានចំនួនកំណត់តិចតួចបំផុតយ៉ាងហោចណាស់ក៏2ទំនិញឡើងដែរឧទាហរណ៍អាវ2ខោ2ហើយទំនិញភាគច្រើនចេញពីរោងចក្រផ្ទាល់និងក្រុមហ៊ុនបោះដុំទំនិញដូច្នោះតម្លៃនៅលើ Alibaba មិនប្រកបទេអាចឡើងចុះទៅតាមការចរចាជាមួយរោងចក្រផ្ទាល់ការទូទាត់នៅលើ Alibaba មានច្រើនវិធីប៉ុន្តែអ្នកទាំងអស់គ្នាក៏អាចជ្រើសរើសវិធីទូទាត់ងាយស្រួលពោលគឺការទូទាត់តាមរយៈ Credit Card បានដោយ Alibaba នឹងកាត់ថ្លៃសេវាទូទាត់តាមរយៈ Trade Assurance 3%ដោយឡែកប្រសិនបើអ្នកចង់ឲ្យភ្នាក់ងារជួយដឹកជញ្ជូនទំនិញឲ្យអ្នកជាទូទៅគេនឹងគិតថ្លៃជួយទិញចន្លោះពី 1% ទៅ 5% នៃតម្លៃទំនិញសរុបបូកថ្លៃដឹកជញ្ជូននៅចិននិងដឹកមកខ្មែរហើយគេនឹងគិតថ្លៃចំណេញលើការដូរលុយពីលុយដុល្លារឬលុយខ្មែរទៅលុយយ៉នចិន2 AliExpress សម្រាប់ AliExpress គឺជាគេហទំព័រលក់ទំនិញរាយដ៏សម្បូរបែបនិងល្បីល្បាញបំផុតមួយទូទាំងពិភពលោកដោយទំនិញនៅលើ AliExpress គឺជាទំនិញចេញពីរោងចក្រនិងហាងលក់ដុំលក់រាយនៅចិនដូចគ្នាទៅនឹង Alibaba ដែរប៉ុន្តែ platform មួយនេះអាចឲ្យអ្នកទិញទំនិញរាយរាយបានដោយមិនកំណត់ចំនួនតិចបំផុតដោយ Alibaba ទេបើអ្នកចង់ទិញមួយក៏លក់ទិញពីរក៏លក់អ្វីដែលងាយស្រួលសម្រាប់ AliExpress នោះគឺការដឹកជញ្ជូនទៅក្រៅប្រទេសនិងអាចបង់លុយតាម Visa ឬ Mastercard បានបើទោះបីជាអ្នកទិញរបស់តូចមួយពី AliExpress ក៏គេផ្ញើមកឲ្យតាមប្រៃសណីយ៍កម្ពុជាដែរហើយថ្លៃដឹកក៏ធូរថ្លៃដែរត្រឹមតែ1ដុល្លារ2ដុល្លារឬ50ទៅ60ដុល្លារតាមទំហំទំនិញប៉ុន្តែទំនិញ AliExpress មានតម្លៃថ្លៃជាង Alibaba ឆ្ងាយណាស់គ្រាន់តែ AliExpress មានអត្ថប្រយោជន៍ធំមួយគឺធានារ៉ាប់រងនិងសងលុយជូនអតិថិជនវិញបើទំនិញ5ដុល្លារច្បាស់ជា5ដុល្លារមិនប្រែប្រួលដូច Alibaba ទេតើពេលណាគួរប្រើ Alibaba ពេលណាគួរប្រើ AliExpress ប្រសិនបើអ្នកចង់បានទំនិញបោះដុំខ្នាតធំបានតម្លៃថោកពីរោងចក្រអ្នកអាចទិញទំនិញតាម Alibaba បានប៉ុន្តែបើអ្នកទាំងអស់គ្នាមិនច្បាស់ក្នុងការបញ្ជាទិញទេអ្នកទាំងអស់គ្នាគួរពឹងភ្នាក់ងារដឹកជញ្ជូនឬអេเจนស៊ីផ្សេងៗឲ្យជួយបញ្ជាទិញប
រសិនបើអ្នកលក់ដូរតិចតួចឬទិញប្រើខ្លួនឯងអ្នកអាចទិញពី AliExpress បានគ្រាន់តែតម្លៃថ្លៃជាង Alibaba បន្តិចប៉ុន្តែគេនឹងផ្ញើទំនិញដោយផ្ទាល់ឲ្យអ្នកហើយមានការធានាត្រឹមត្រូវដោយអ្នកគ្រាន់តែបង់លុយជាការស្រេច